ចតុស្រជនចាគឺកម្មវិធីជីកង់13កុមារកម្ពុជាពីប្រទេសកម្ពុជាទៅទ្វីបអឺរ៉ុបដើម្បីរៀបអង្គាសថវិកាជុំមន្ទីរពេទ្យគន្ធបុប្ផានិងមន្ទីរពេទ្យកុមារអង្គរគឺចាប់ផ្ដើមចាគឺនៅថ្ងៃទី6ខែមិថុនាខាងមុខនេះលោកទៀវដារ៉ារិទ្ធនិងតំណាងមកពីមន្ទីរពេទ្យគន្ធបុប្ផានិងមន្ទីរពេទ្យកុមារអង្គរបានធ្វើសន្និសីទសារព័ត៌មានផ្សព្វផ្សាយពីកម្មវិធីជីកង់13កុមារកម្ពុជាពីប្រទេសកម្ពុជាទៅទ្វីបអឺរ៉ុបឬក៏ Cycling for Cambodian Children for Cambodia EU ដែលកម្មវិធីនេះគឺធ្វើឡើងក្រោមអធិបតីភាពឯកឧត្តមដេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មាននារសៀថ្ងៃទី3ខែមិថុនាឆ្នាំ2024នេះបតាមលោកទៀវដារ៉ារិទ្ធអ្នកបង្កើតមាតិកានិងជាអ្នកផ្សងព្រេងឯករាជ្យបានជម្រាបពីគោលបំណងនៃការជីកកង់ Travel with Rith Travel the World by Bicycle ដើម្បីសប្បុរសធម៌សម្រាប់រៃអង្គាសថវិកាជួយទៅដល់កុមារកម្ពុជានៅមន្ទីរពេទ្យកុមារអង្គរនិងមន្ទីរពេទ្យគន្ធបុប្ផាដែលត្រូវចេញដំណើរគឺនៅថ្ងៃទី6ខែមិថុនាឆ្នាំ2024រហូតដល់ខែមិថុនាឆ្នាំ2025រយៈពេល1ឆ្នាំដោយឆ្លងកាត់បណ្ដាប្រទេសចំនួន25ប្រទេសនានានៅក្នុងទ្វីបអាស៊ីទៅទ្វីបអឺរ៉ុបអឺរ៉ុបចម្ងាយផ្លូវគឺជាកង់ប្រមាណជាង 20,000 គីឡូម៉ែត្រនៅក្នុងគោលបំណងគឺចង់បានការចូលរួមឧបត្ថម្ភថវិកាគឺបាន 250,000 ដុល្លារដើម្បីប្រគល់ជូនទៅដល់មន្ទីរពេទ្យកំពុងតែបំពេញបេសកកម្មជួយសង្គ្រោះអាយុជីវិតកុមារកម្ពុជាជាពិសេសគឺការវះកាត់កុមារដែលកើតជំងឺមហារីកដោយឥតគិតថ្លៃនេះឱកាសសន្និសីទសារព័ត៌មានឯកឧត្តមនៃភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានស្នើសុំទៅដល់ក្រុមហ៊ុនសក្តិសប្បុរសជនបងប្អូនប្រជាជននៅក្នុងនិងក្រៅប្រទេសចូលរួមគាំទ្រនិងបរិច្ចាគថវិកាជួយទៅដល់កុមារកម្ពុជាតាមរយៈកម្មវិធីជិះកង់សប្បុរសធម៌ Travel with Rith Travel the World by Bicycle ដើម្បីរៃអង្គាសថវិកាសម្រាប់មន្ទីរពេទ្យគន្ធបុប្ផានិងមន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបដែលមានកុមារយ៉ាងច្រើនកំពុងតែសម្រាប់ព្យាបាលជំងឺគឺមានដោយរយៈពេល25ឆ្នាំកន្លងមកនេះមន្ទីរពេទ្យដ៏ធំទាំងពីរគឺបានដើរតួនាទីសំខាន់នៅក្នុងការជួយសង្គ្រោះជីវិតកុមារកម្ពុជាគឺបានជួយកាត់បន្ថយអត្រាមរណភាពកុមារនិងទារកតាមរយៈតួនាទីរបស់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបនិងមន្ទីរពេទ្យគន្ធបុប្ផាឯកឧត្តមរដ្ឋមន្ត្រីនៃពត្រាបានបញ្ជាក់ថាក្រៅពីការគ្រប់គ្រងនៅសកម្មភាពសប្បុរសធម៌សម្រាប់ជីកកង់កម្មវិធីជីកកង់គឺដើម្បីប្រមូលថវិកាជូនទៅដល់លោកទៀវដារ៉ារិទ្ធនិងធ្វើដំណើរទៅ25ប្រទេសក្នុងតំបន់អាស៊ីនិងទ្វីបអឺរ៉ុបដោយបានផ្សារភ្ជាប់នៅអត្តសញ្ញាណជាតិខ្មែរតាមរយៈអត្តចរិតភាសាការរស់នៅទំនៀមទម្លាប់ប្រពៃណីនិងជាពិសេសគឺភ្ជាប់ជាមួយនឹងទង់ជាតិខ្មែរដែលជាការផ្សព្វផ្សាយអំពីរូបភាពនៃសន្តិភាពនៃប្រទេសកម្ពុជាទៅតាមប្រទេសផ្សេងផ្សេងបានដឹងថាបើសិនជាប្រទេសកម្ពុជាញោមញីដោយសង្គ្រាមឬក៏អស្ថិរភាពគឺប្រជាជនគឺគ្មានឱកាសនៅក្នុងការធ្វើសកម្មភាពមនុស្សធម៌ដើម្បីប្រមូលថវិកាជួយទៅដល់កម្ពុជាបាននោះទេជាមួយនឹងការធ្វើដំណើរជីកកង់របស់លោកទៀវដារ៉ារិទ្ធគឺបាននាំទៅជាមួយនឹងមោទនភាពជាតិខ្លួនគេឈ្មោះរបស់កម្ពុជាធ្វើការផ្សព្វផ្សាយពីភាពសម្បូរបែបនៃសក្តានុពលទេសចរវប្បធម៌របស់កម្ពុជាក៏ដូចជាការអភិវឌ្ឍនិងសុខសន្តិភាពដែលកម្ពុជាមាន។